ជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីរបៀបកំណត់អក្សរបស់គ្រឹះបង្គុំប៉ុន្តែមុននឹងយើងចាប់ដើមកំណត់អក្សរបស់គ្រឹះបង្គុំគឺយើងត្រូវកំណត់នៅកម្ពស់ជាន់ឬក៏នីវ៉ូជាន់នីមួយៗជាមុនសិនអញ្ចឹងដើម្បីកំណត់នៅកម្ពស់ជាន់យើងចុចយក Define the bedding base level. Bedding base level. ដែលចំណុចនេះគឺសំដៅទៅលើនីវ៉ូដីធម្មជាតិឬក៏នីវ៉ូដីមានស្រាប់ដែរជាទូទៅគេគិតពីនីវ៉ូសូនទៅណានីវ៉ូសូនទៅតទៅទៀតdefine story យើងមានពីរវិធីក្នុងការកំណត់កម្ពស់ជាន់ទីមួយគឺdefine graphically ដែលយើងត្រូវបញ្ចូលនៅនីវ៉ូខាងលើរបស់ជាន់នីមួយៗដែលបូក តទៅគ្នាបន្ទាប់មកទៀតវិធីទី2ដែលយើងបញ្ចូលនៅកម្ពស់ជាន់នីមួយៗអញ្ចឹងយើងនឹងបង្ហាញទាំងពីរវិធីអញ្ចឹងដំបូងយើងយកdefine graphically សិនបាទអញ្ចឹងអគារបស់ខ្ញុំ high rise building នេះគឺមានកម្ពស់រហូតដល់14ជាន់ដែលមានជាន់ទាស់ដីជាន់ឡើងទឿជាន់ទី1រហូតដល់ជាន់ទី14អញ្ចឹងខ្ញុំនឹងបញ្ចូលនៅកម្ពស់ជាន់ទាស់ដីជាមុន អញ្ចឹងកម្ពស់ជាន់ទាស់ដីរបស់ខ្ញុំមានកម្ពស់2ម៉ែត្រ8អញ្ចឹងខ្ញុំវាយ2ម៉ែត្រ8ហើយខ្ញុំចុច add បាទបាទប៉ុន្តែយើងឃើញថា default បងប្រូក្រាមវាមានជាន់ទី1ស្រាប់នេះអញ្ចឹងយកពីយើង add ទៅវាខុសអញ្ចឹងយើងលុបវាសិនណា delete all សិនមកចាំយើងបង្កើតម្ដងទៀតតោះអញ្ចឹងយើងtop level យើងដាក់ពី2.8ម៉ែត្រដែលជាកម្ពស់របស់ជាន់ទាស់ដីហើយយើងចុច add បន្ទាប់មកទៀតកម្ពស់ជាន់ឡើងទឿរបស់ខ្ញុំគឺកម្ពស់3ម៉ែត្រ2ប៉ុន្តែយើងយក3ម៉ែត្រ2បូកនឹង2ម៉ែត្រ8ព្រោះថប់ level នេះគឺយើងត្រូវយកកម្ពស់ជាន់បូកតគ្នាអញ្ចឹងវាទៅជា6ម៉ែត្រអញ្ចឹងយើងដាក់6ម៉ែត្រហើយយើងចុច add បាទនេះយើងឃើញថាកម្ពស់ជាន់ទាស់ដី2ម៉ែត្រ8បូកជាមួយនឹងជាន់ឡើងទឿ ទៅជា6ម៉ែត្រប៉ុន្តែបើកម្ពស់ជាន់ជាន់ទាស់ដីមានកម្ពស់2ម៉ែត្រ8ជាន់ឡើងទឿមានកម្ពស់3ម៉ែត្រ2នេះគឺជានីវ៉ូបូកតគ្នាណាបាទបន្ទាប់មកទៀតយើងកំណត់កម្ពស់ជាន់ទី1អញ្ចឹងយើងប្រើវិធីទី2ម្ដងអញ្ចឹងចាប់ពីជាន់ទី1រហូតដល់ជាន់ទី9គឺកម្ពស់ជាន់របស់ខ្ញុំគឺមានកម្ពស់3ម៉ែត្រកន្លះដូចគ្នា អញ្ចឹងបើយើងរាប់ពីជាន់ទី1រហូតដល់ជាន់ទី9គឺយើងមានចំនួន9ជាន់អញ្ចឹងយើងដាក់9 no op repeat 9 high 3 ម៉ែត្រកន្លះយើងចុច add មកបាទអញ្ចឹងយើងអូសទៅលើយើងឃើញថានីវ៉ូរបស់យើងឡើងដល់ 37.5 ម៉ែត្រហើយណាបន្ទាប់មកទៀតនីវ៉ូជាន់ទី10 ដែលមានកម្ពស់ជាន់ 4 ម៉ែត្រ 7 ដែលមានអាងទឹកនៅជាន់ទី10 ហ្នឹង អញ្ចឹងជាន់ទី10 ខ្ញុំគឺដាក់ no op repeat 1 វិញណាហើយ high 4.7 បាទហើយចុច add មកបន្ទាប់មកទៀតចាប់ពីជាន់ទី11 រហូតដល់ជាន់ទី14 កម្ពស់ជាន់របស់ខ្ញុំគឺ 3 ម៉ែត្រកន្លះវិញអញ្ចឹងចាប់ពីជាន់ទី11 រហូតដល់ទី14 យើងមានចំនួន 4 ជាន់បាទអញ្ចឹងយើងដាក់ no op repeat 4 ហើយចុច add បាទអញ្ចឹង nivo top របស់យើងគឺមានកម្ពស់ 56.2 ម៉ែត្រអគាររបស់យើងមានកម្ពស់ 56.2 ម៉ែត្របាទអញ្ចឹងយើង apply មកបាទហើយ close ណានេះយើងមើលនឹងអញ្ឆ្វេងដៃអគាររបស់យើងមានរហូតដល់ 16 ណាលេខរៀងទី 16 ប៉ុន្តែអគាររបស់យើងមានតែ 14 ជាន់ទេណាដូចថាវាបូកជាន់តដីបូកជាន់ឡើងទឿបាទនេះ បាទបន្តមកទៀតគឺយើងអាចកំណត់នៅអក្សរបស់គ្រឹះបង្គុំបានហើយ ជាងយើងចុចយក geometry យើងយក axis definition ឬក៏យើងមានវិធីមួយទៀតយើងចុចលើនេះ axis definition ណាបាទអញ្ចឹងយើងមើលផ្ទាំងនេះអញ្ចឹងអ្វីដែលយើងត្រូវកំណត់គឺមាន 3 អាក់ ទី1 គឺ ax y និង az ប៉ុន្តែ az គឺយើងបានកំណត់នៅកម្ពស់ជាន់ឬក៏នីវ៉ូជាន់រួចហើយអញ្ចឹងយើងមិនចាំបាច់ កំណត់ AZ ទេយើងគ្រាន់តែកំណត់នៅ ២ បន្ថែមទៀតគឺ X និង Y បាទឥឡូវយើងមើល AX មុនបាទអញ្ចឹងចំពោះគម្លាតតាម AX របស់ខ្ញុំគឺមានតែ 1 ប្លោះទេអញ្ចឹង No Op Repeat ខ្ញុំដាក់
1 ហើយ distance របស់ខ្ញុំគឺ 7.6 ណាបាទហើយយើងចុច add ហើយ numbering យើងយក 1 2 3តទៅទៀតយើងកំណត់អាក់ y ម្ដងបាទអញ្ចឹងកំលៀតទសរទី1របស់ខ្ញុំគឺខ្ញុំដាក់ no repeat 1ហើយ distance 6ម៉ែត្រកន្លះបាទហើយចុច add តទៅទៀតប្លោះទសររបស់ខ្ញុំបន្តទៀតមានចំនួន1ប្លោះដែល distance របស់វាចម្ងាយរបស់វាគឺ6ម៉ែត្រ4ហើយចុច add បន្តមកទៀតខ្ញុំមានមកប្លោះទៀត distance ឬក៏កំលៀតពីទសរ1ទៅទសរ1មាន6ម៉ែត្រកន្លះហើយយើងចុច add បាទអញ្ចឹងយើងបាន19ម៉ែត្រ4តឹកអញ្ចឹងការបង្ហាញអាគឺយើងយកអត់យក1 2 3ទៀតទេយើងយក A B C ម្ដងណាឲ្យខុសគ្នាបាទអញ្ចឹងយើងអាច apply បាទយើង apply ហើយយើង close មកបាទនេះគឺជាអាគាររបស់យើងណាអញ្ចឹងការ view របស់យើងវាមាន2ទី1គឺ plan យើងមើលប្លង់មើលពីលើឬក៏ប្លង់បាទដល់ពេល view យើងអាចមើលជា 3D ណាបាទនេះគឺជាអារៀង 3D របស់យើងណាយើងអាចម៉ៅស្ដាំយក rotate 3D ហើយបង្វិលអាមើលណាបាទនេះតទៅទៀតយើងមើល plan វិញយើងមើលប្លង់មើលពីលើវិញណាបាទយើងឃើញថា screen របស់យើងមានយើងហៅថា grid step ដែលមានចុចចុចនៅពេញអេក្រង់ណាអញ្ចឹងជាទូទៅនៅក្នុងការគូសគ្រឿងបង្គុំគឺយើងត្រូវតែបិទ grid នឹងចេញដើម្បីឲ្យនៅពេលគូសយើងចាប់យកតែអាក់របស់គ្រឿងបង្គុំបានហើយកុំឲ្យយើងចាប់ទៅ snap ទៀតវាខុសអាក់របស់គ្រឿងបង្គុំដែលធ្វើឲ្យការគូសរបស់យើងគឺខុសបាទអញ្ចឹងយើងត្រូវចុច view យក grid យក turn on turn off បាទយើងបិទ grid នឹងចេញណាបាទអញ្ចឹងការកំណត់អរបស់គ្រឹះមង្គមគឺចប់តែប៉ុណ្ណេះណាសូមអរគុណច្រើន